ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានអញ្ជើញធ្វើជាវាគ្មិនបង្ហាញពីយុទ្ធសាស្ត្រជំរុញទីផ្សារការងារនិងកិច្ចគាំពារជនទេសន្តរប្រវេសន៍ការងារខ្មែរនៅក្រៅប្រទេសនៅក្នុងវគ្គពង្រឹងសមត្ថភាពមន្ត្រីការទូតជាន់ខ្ពស់នៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនាព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2026នៅវិទ្យាស្ថានជាតិការទូតនិងទំនាក់ទំនងអន្តរជាតិដើម្បីរួមចំណែកលើកកម្ពស់ចំណេះដឹងថ្មីៗបន្ថែមទាក់ទងនឹងវិស័យការងារមុនពេលចេញទៅបំពេញបេសកកម្មការទូតនៅតាមស្ថានបេសកកម្មកម្ពុជានៅក្រៅប្រទេសនាឱកាសនោះអាដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ពីការធ្វើទេសន្តរប្រវេសន៍ការងារដែលជាបាតុភូតប្រពៃណីដ៏យូរលង់និងកំពុងបន្តកើតមានកាន់តែច្រើនជាពិសេសនៅក្នុងយុគសម័យនៃសកលភាវូបនីយកម្មនិងសមាហរណកម្មសេដ្ឋកិច្ចតំបន់និងពិភពលោកការធ្វើទេសន្តរប្រវេសន៍ការងារជាកម្លាំងចលករនិងជាយុទ្ធសាស្ត្រដ៏សំខាន់មួយដែលបានរួមចំណែកជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមធានាបានកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនិងការអភិវឌ្ឍធនធានមនុស្សប្រកបដោយប្រសិទ្ធភាពនិងផលិតភាពកាន់តែខ្ពស់លើពីនេះទេសន្តរប្រវេសន៍ការងារក៏ជាការធ្វើពាណិជ្ជកម្មផ្នែកសេវាកម្មដែលជាផ្នែកមួយនៃការទូតសេដ្ឋកិច្ចដែលប្រទេសនានាប្រើប្រាស់ដើម្បីពង្រីកទីផ្សារការងារអភិវឌ្ឍធនធានមនុស្សលើកកម្ពស់ការផ្លាស់ប្តូរជំនាញនិងបង្កើនផលប្រយោជន៍សេដ្ឋកិច្ចជាតិការជំរុញទេសន្តរប្រវេសន៍ការងារអាស្រ័យលើកិច្ចសហប្រតិបត្តិការអន្តរជាតិតាមរយៈទំនាក់ទំនងការទូតសេដ្ឋកិច្ចនិងក្របខ័ណ្ឌច្បាប់អន្តរជាតិពាក់ព័ន្ធនានាដូចជាអនុសញ្ញាក្រុងវីយ៉ែនក្របខ័ណ្ឌអង្គការ WTO និងស្តង់ដារអង្គការ ILO អាដាមបានលើកឡើងពីទូនាទីដ៏សំខាន់របស់ជនទេសន្តរប្រវេសន៍ការងារក្នុងការរួមចំណែកដ៏សំខាន់ដល់កំណើនសេដ្ឋកិច្ចតាមរយៈប្រាក់បញ្ញើដ៏ច្រើនចូលមកក្នុងប្រទេសអាដាមក៏បានបញ្ជាក់ពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលចំពោះជនទេសន្តរប្រវេសន៍ខ្មែរនៅក្រៅប្រទេសតាមរយៈការពង្រឹងការអនុវត្តលិខិតបទដ្ឋានគតិយុត្តនិងយន្តការគ្រប់គ្រងការជ្រើសរើសបណ្ដុះបណ្ដាលនិងបញ្ជូនជនទេសន្តរប្រវេសន៍ទៅធ្វើការនៅក្រៅប្រទេសកម្ពុជាក៏មានមូលដ្ឋានគ្រឹះដ៏រឹងមាំក្នុងការការពារសិទ្ធិនិងផលប្រយោជន៍បងប្អូនជនទេសន្តរប្រវេសន៍រួមមានច្បាប់អនុក្រឹត្យប្រកាសគោលនយោបាយជាតិលិខិតទុបករអន្តរជាតិអនុសរណៈនៃការយោគយល់គ្នាកិច្ចព្រមព្រៀងជាមួយអង្គការអន្តរជាតិដៃគូម្ចាស់ម៉ាកនិងប្រទេសទទួលជាដើមការធ្វើទេសន្តរប្រវេសន៍ការងារទៅក្រៅប្រទេសគឺជាឱកាសការងារនិងជាជម្រើសបន្ថែមលើឱកាសការងារនិងជម្រើសការងារដែលមាននៅក្នុងប្រទេសអាដាមរដ្ឋមន្ត្រីបានបញ្ជាក់ថាការបញ្ជូនជនទេសន្តរប្រវេសន៍ការងារខ្មែរទៅធ្វើការនៅបរទេសតាមរយៈយន្តការស្របច្បាប់មិនត្រឹមតែជួយបង្កើតឱកាសការងារបង្កើនប្រាក់ចំណូលនិងលើកកម្ពស់ជីវភាពគ្រួសារប៉ុណ្ណោះទេប៉ុន្តែថែមទាំងរួមចំណែកដល់ការផ្ទេរជំនាញបច្ចេកទេសបទពិសោធន៍ការងារនិងចំណេះដឹងថ្មីៗហើយត្រឡប់មកចូលរួមអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាវិញតាមរយៈការបង្កើតមុខរបរដោយខ្លួនឯងពីប្រាក់សន្សំទុកអាដាមរដ្ឋមន្ត្រីបានលើកទឹកចិត្តមន្ត្រីជាន់ខ្ពស់ទាំងអស់ដែលបានទៅបំពេញបេសកកម្មការទូតបន្តយកចិត្តទុកដាក់ផ្ដល់កិច្ចគាំពារដល់ជនទេសន្តរប្រវេសន៍ការងារខ្មែរនិងបង្កើនកិច្ចសហការជិតស្និទ្ធជាមួយបណ្ដាប្រទេសដែលមានលក្ខខណ្ឌការងារល្អនិងប្រាក់ចំណូលខ្ពស់ដើម្បីបើកឱកាសការងារជូនដល់ប្រជាពលរដ្ឋកម្ពុជាក្នុងការមានជម្រើសការងារបន្ថែមទៀត។